កូរ៉េខាងត្បូងស្ថិតក្នុងស្ថានភាពអាសន្នខណៈអត្រាកំណើតធ្លាក់ចុះទាបខ្លាំង Dragon Beer ដើមសប្បាយជាមួយ Dragon ពិសាដោយការទទួលខុសត្រូវប្រធានាធិបតីកូរ៉េខាងត្បូងក៏នៅបង្កើតក្រសួងរដ្ឋាភិបាលថ្មីមួយដើម្បីដោះស្រាយភាពអាសន្ននៃអត្រាកំណើតដ៏ទាបរបស់ប្រទេសខ្លួននៅក្នុងសន្ទរកថាតាមទូរទស្សន៍ប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលបាននិយាយថាលោកនឹងស្នើសុំកិច្ចសហប្រតិបត្តិការពីសភាដើម្បីបង្កើតក្រសួងថ្មីមួយដើម្បីគ្រប់គ្រងលើរឿងនេះគឺក្រសួងផែនការប្រឆាំងអត្រាកំណើតទាបកូរ៉េខាងត្បូងមានអត្រាកំណើតទាបបំផុតក្នុងពិភពលោកហើយតួលេខបានបង្ហាញពីចំនួនកូនជាមធ្យមដែលស្ត្រីនឹងមានក្នុងជីវិតរបស់នាងគឺត្រឹមតែ 0.78 ក្នុងមួយឆ្នាំកាលពីឆ្នាំ2022ប៉ុណ្ណោះនិង 0.72 នៅឆ្នាំ2023ខណៈបណ្ដាប្រទេសនានាត្រូវការអត្រាមានកូនប្រមាណ 2.1 ដើម្បីរក្សាចំនួនប្រជាជនឲ្យមានស្ថេរភាពគំនិតដូចផ្ដើមដូចជាបន្ថែមថ្ងៃឈប់សម្រាកដែលមានប្រាក់កម្រៃការផ្ដល់បានសម្រាប់ទារកជារូបិយវត្ថុដល់ឪពុកម្ដាយថ្មីនឹងយុទ្ធនាការសង្គមដែលលើកទឹកចិត្តបុរសឲ្យចូលរួមចំណែកក្នុងការថែទាំកុមារនិងការងារផ្ទះរហូតមកដល់ពេលនេះសិតតែត្រូវបានបរាជ័យតន្តន័យនេះគូបញ្ជាអំពីក្របបីពេលវេលាប្រជាសាសដែលកូរ៉េខាងត្បូងនិងប្រជាជាតិអាស៊ីបូព៌ាផ្សេងទៀតកំពុងប្រឈមមុខផងដែរ Dragon Beer ដើមសប្បាយជាមួយ Dragon ពិសាដោយការទទួលខុសត្រូវ